តាមានចឹងប្រជាគ្នាដែរហើយបើនៅគេតមកគេមកពីម៉ោងហ្នឹងហើយហើយបើនៅក្នុងទីក្រុងវានឹងវិញណាចូលក្នុងសាដោយសាអូឡាំពិកយើងចឹងសិតតែខ្មែរខ្មែរយើងទៅលក់ដៅវិញបាទខ្ញុំយកលេងហើយយកលេងហើយ
ប្រញាប់ទៅសង្គ្រាមគាត់ភ្លុំអត់ទេចាំយើងទៅវិញនេះយើងចូលសង្គ្រាមមកផែទៅហើយចូលបាញ់ទឹកបាញ់អីបាញ់ទឹកមកគេចង់សេញយកភ្លើងបាញ់ទឹកមកលេងនៅសង្គ្រាមគាត់ភ្លុំអត់យោឯងប្រាប់ថាដបទឹកសុខនេះដបទឹកសុខហ្នឹងនេះចង់ឡាវវិញនេះខ្ញុំអត់ចាក់ណាបាទខ្ញុំអត់ហើយມັນចិត្តណាជុចឲ្យទៅបាញ់ឆ្នៃទៅណាបាញ់ដល់បាញ់ឆ្នៃអ្ហាចង់ទៅមុខទៅបាញ់ទៅចង់បាយរុំទៅច្បាយទៅបាញ់ថ្ងៃមិនដឹងចិត្តខ្លួនក្រែផងThank you.
ូបាយបាញ់ពុះហើយហើយទៅដល់គ្នាទៀតញោមអរអរដល់ទៅតើគាត់ស្គាល់ទេចង់បញ្ចុកដែរហ៎បាត់កាដានេះកូនមិនចាំអីមកពេញពេលលើសាច់ពីសងសាស្អាតទៅកាដាពេញលេណាអស់ទឹកសុបពេញលេជ័យដាក់ទៅក្នុងដបទៅបាត់លេនេះសាច់ពីសងកាបើលេទៅលេសុំញ៉ាំ
ើងឃើញស្អាតស្អាតមកមួយទៅទៅពេញសិនជាតែការទៀតតែអត់មានតែយាយតិចទៀតឆាប់ប្រែតែចិត្តហើយដល់មកនេះដីបាទសូមពុកម៉ែបងប្អូនជួយចុច Subscribe ខ្ញុំអ្នកមួយផងនិងចុចរូបកណ្ដឹងផងដើម្បីទទួលបាននៅវីដេអូថ្មីៗអំពី Channel របស់ខ្ញុំបន្តទៀតពុកម៉ែបងប្អូនបាទ